ខ្ញុំសូមគោរពជម្រាបសួរចំពោះប្រិមត្តបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាហៅមិត្តភ័ក្ដិឲ្យកាត់ដៃជើងរំពឹងប្រាក់ធានា $150,000បែរជាលទ្ធផលហួសការស្មាននារីអាយុ30ឆ្នាំម្នាក់បានពឹងពាក់ឲ្យមិត្តភ័ក្ដិបាទឲ្យជួយកាត់ដៃកាត់ជើងរបស់ខ្លួនចោលដើម្បីជាលេះកុហកថារត់ភ្លើងកិនក្នុងគោលបំណងទារប្រាក់ប្រមាណជា $150,000អាមេរិកពីក្រុមហ៊ុនធានារ៉ាប់រងសុខភាពចំនួន2តែទទួលបានលទ្ធផលមកវិញផ្ទុយពីការគ្រោងទុកបាទបាទដំបូងឡើយស្ត្រីរូបនេះបានជួលមិត្តភ័ក្ដិប្រុសបាទចិត្តស្និទ្ធម្នាក់ឲ្យជួយកាត់ដៃម្ខាងនិងជើងម្ខាងបាទដោយហ៊ានឲ្យប្រាក់បាទសគុណទៅគាត់ចំនួន2,300ដុល្លារបាទចំពោះជីវិតប្រចាំថ្ងៃនាងមានប្តីរស់នៅទីក្រុងនិងកូន2នាក់ថែមទៀតនារីនេះរស់នៅប្រទេសវៀតណាមបាទផែនការកាត់អវយវៈកើតឡើងកាលពីពេលម៉ោង12រំលងអធ្រាត្រដោយនាងនិងមិត្តភ័ក្ដិមកអង្គុយសំងំចាំរថភ្លើងមកដល់ទើបឲ្យបរោះបាទម្នាក់នោះជួយកាត់បាទកាត់ដៃកាត់ជើងក្បែរផ្លូវដែកបាទដោយកាត់ជើងមុនរួចក៏កាត់ដៃតាមក្រោយបាទហើយគាត់ធ្វើជារត់ទៅប្រាប់ប៉ូលីសយ៉ាងប្រញាប់ប្រញាល់បាទបន្ទាប់ពីកាត់រួចនាងត្រូវបានអ្នកដំណើរផ្សេងម្នាក់ទៀតឃើញរួចហើយក៏ដឹកបញ្ជូនបាទទៅកាន់មន្ទីរពេទ្យភ្លាមៗដោយដៃនឹងជើងអាចតបភ្ជាប់គ្នាវិញបានប៉ុន្តែរយៈពេល4ថ្ងៃក្រោយបាទត្រូវគ្រូពេទ្យដកចេញវិញបាទដោយសារតែងាប់កោសិកាធ្វើឲ្យនាងពិការជារៀងរហូតបាទទោះបីជាយ៉ាងណាក្នុងអំឡុងពេលស៊ើបអង្កេតប៉ូលីសក៏បានរកឃើញភាពមិនប្រក្រតីមួយចំនួនបាទដែលនាងបានទទួលដដែលឲ្យប៉ូលីសបាទចេញលិខិតបញ្ជាក់ថានាងត្រូវរត់ភ្លើងកិនដើម្បីទទួលប្រាក់ធានារ៉ាប់រងបាទមុនរឿងហេតុកើតឡើងនាងបានចុះកិច្ចសន្យាទិញសេវាធានារ៉ាប់រងពីក្រុមហ៊ុនចំនួន2តែទើបនឹងបានរយៈពេលប្រហែលសប្តាហ៍តែប៉ុណ្ណោះបាទក៏នឹកឃើញថាគម្រោងនេះបាទក៏នឹកឃើញគម្រោងនេះតែម្ដងអ្វីដែលប្លែកមកពេលដែលប៉ូលីសទៅដល់កន្លែងកើតហេតុពួកគេឃើញនាងមានការឈឺចាប់ឬក៏តក់ស្លុតអ្វីគួរឲ្យកត់សម្គាល់នោះឡើយមកបន្ទាប់ពីស៊ើបអង្កេតបញ្ចប់ប៉ូលីសក៏បានស្រាវជ្រាវរកឃើញថាវាមិនមែនជាគ្រោះថ្នាក់រថភ្លើងបុកឬកិននោះឡើយបាទទើបនាងចេញមុខសារភាពទាំងបង្ខំចិត្តថានាងបានជួលមិត្តភ័ក្ដិប្រុសឲ្យជួយកាត់ដៃនិងជើងដូច្នេះនាងអាចបោកប្រាស់ក្រុមហ៊ុនទាំងពីរខាងលើនេះបានមូលហេតុដែលជំរុញឲ្យធ្វើបែបនេះព្រោះនាងធន់ថប់ខ្លាំងបាទនឹងបញ្ហាគ្រួសារមិនចេះចប់មិនចេះហើយនឹងត្រូវការលុយជាចាំបាច់បាទចំណែកឯការជ្រើសរើសកន្លែងធ្វើសកម្មភាពគឺនៅក្បែរប៉ុស្តិ៍ប៉ូលីសដើម្បីងាយស្រួលឲ្យបាទគូកនរបស់នាងរត់ទៅប្រាប់ប៉ូលីសបានរហ័សនៃដំណើររឿងក្តៅក្តៅបាទចុងបញ្ចប់ស្ត្រីរូបនេះក្រៅពីពិការដៃជើងអស់មួយជីវិតហើយប៉ូលីសបានពិន័យនាងបន្ថែមពីលើចំនួន $66
បាទនិងមិត្តភ័ក្ដិនាងចំនួន30ដុល្លារពីបត់ប្រើល្បិចបោកប្រាស់ដើម្បីកេងចំណេញផលប្រយោជន៍អ្នកដទៃបាទបាទនេះគឺជារឿងចម្លែកមួយបាទចង់បានលុយពីក្រុមហ៊ុនធានារ៉ាប់រងគឺសុខចិត្តកាត់ដៃជើងខ្លួនឯងចេញបាទដល់ពេលប៉ូលីសស្រាវជ្រាវរកឃើញបាទគឺពីការមួយជីវិតហើយថែមទាំងបង់លុយបាទឲ្យប៉ូលីសថែមទៀតបាទបាទតម្លៃនៃការអប់រំបាទភាពលោភលន់បាទចង់បានទ្រព្យសម្បត្តិអ្នកដទៃបាទជាផ្លូវនាំទៅរកសេចក្តីវិនាសបាទការសេពគប់មិត្តអាក្រក់គំនិតមិនល្អតែងតែនាំសេចក្តីទុក្ខទាំងនោះមកដល់ខ្លួនឯងណាស់បាទបាទគុណចំពោះការតាមដានស្នាមប្រមោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share បាទនិង Subscribe មេមួយមេមួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអ